ើច្បាប់ហ្នឹងជុកអាចដាក់ច្បាប់ហ្នឹងណាថាហើយខ្ញុំនិយាយអញ្ចឹងតែខ្ញុំនិយាយជារៀងរាល់ថ្ងៃអញ្ចឹងព្រោះខ្ញុំជាកូនខ្មែរខ្ញុំជាយុវជនហើយខ្ញុំត្រូវការលើកទឹកចិត្តត្រូវជំរុញស្មារតីយុវជនឲ្យក្លាហានឡើងកុំរបៀបងាប់មួយខ្មែរងាប់មួយពលរដ្ឋទាំងអស់អត់ហ៊ានក្រោកឈរខ្ញុំអត់ចង់អញ្ចឹងទេឲ្យក្រោកឈរទាំងអស់គ្នាកុំឲ្យក្រោកឈរម្ដងមួយម្ដងមួយឥឡូវក្រោកឈរខ្ញុំមួយគឺថាកែមលៃមានមួយកែមលៃស្លាប់មួយមានកែមលៃ1000នាក់កែមលៃចេញមកមួយគេបាញ់តោងមួយបាត់ដូចខ្ញុំចេញមកមួយស្អែកខាងស្អែកតោងទៅរួមបានយូរទេខ្ញុំទៅណើសាច់រឿងហ្នឹងវាមិនយូរទេបាទបើខ្មែរយើងអត់ជួយគ្នាអត់ក្រោកឈរទាំងអស់រួមបានយូរទេហើយងាប់ក៏ងាប់ទៅឲ្យវាដឹងចាំមើលងាប់ខ្ញុំមួយទៀតហ្នឹងទៅតើខ្មែរយើងនៅតែហីអើហីអើអញ្ចឹងអត់ដែរឬក៏ដល់ពេលងាប់ខ្ញុំមួយមានចេញមកមួយទៀតហ៊ានគ្រិស្គុណហ៊ានអីហ្នឹងទៅគេបាញ់ងាប់តោងទៀតទៅទៀតណាកែមលៃងាប់មួយនៅកែមលៃ1000អ្នកមកងាប់អាហ្នឹងមួយមកមួយទៀតណាតោងចំណេញចំណេញគេបាញ់ម្ដងមួយម្ដងមួយបើយើងងើបម្ដងទាំងអស់គ្នាទៅបាញ់ហើយវាមិនខ្វះទេអាអ្នករិះគន់អាអ្នកជេរលោកហ៊ុនសែននេះជេរប្រជាពលរដ្ឋជេរទាំងប្រទេសហ្នឹងតែហ៊ុនសែនក៏អត់ខួរមនុស្សខួរក្បាលសបនិមិត្តហ្នឹងប្រជាពលរដ្ឋថាអីលែងកំរើកលែងអីអស់ខួរក្បាលលែងកំរើកខួរក្បាលមានបញ្ហាថាហើយអញ្ចឹងក៏សូមឲ្យកុំឲ្យអ្នកខ្ញុំជួយស្ៀងបន្តដើម្បីឲ្យពុកម៉ែបងប្អូនបានដែលមានបំណងទៅចូលរួមបន្តកម្មនៅឡងបិចសូមមេត្តាមកឲ្យបានច្រើនជួយលើកកម្លាំងចិត្តបានយើងទាំងអស់គ្នាខ្ញុំអត់មានទេអត់ខ្លាចទេលើកហ្នឹងបានស្លាប់ក៏ស្លាប់ចុះហើយសម្រាប់គ្រួសារក៏មានតែពាក្យថាសូមទោសទៅបើសិនជាដោះដូរលោកហ៊ុនសែនឲ្យជីវិតខ្ញុំលើកមានបួសសងគុណគាត់តែប៉ុណ្ណឹងបួសសងគុណមកជីវិតខ្ញុំហ្នឹងហើយខ្ញុំបើខ្ញុំឆ្លាញ់ប្រទេសជាតិហើយគាត់រស់បះចំសង្គមអញ្ចឹងបើខ្ញុំមិនលះបង់ជីវិតលះបង់ជីវិតគុំគ្រួសារខ្ញុំដើម្បីជាតិខ្ញុំតើខ្ញុំត្រូវធ្វើម៉េចអញ្ចឹងរឿងបាតកម្មទោះបីជាមានការកម្រៀងសម្រាប់ខ្ញុំនិងគុំគ្រួសារខ្ញុំខ្ញុំសូមជម្រាបបាទទៅខាងប៉ាពួកលោកហ៊ុនសែនថាអាចបញ្ឈប់ខ្ញុំបានទេបាទទោះបីជាសម្រាប់អ្នកណាក៏ដោយក៏អាចបញ្ឈប់ខ្ញុំបានខ្ញុំត្រូវទៅចូលរួមបាតកម្មអញ្ចឹងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានៅខាងកាលីហ្វ័រញ៉ាបានសូមឲ្យពួកគាត់បានចូលរួមបាតកម្មឲ្យបានច្រើនបាទមិនថាមានរឿងអ្វីក៏ដោយក៏អាចរៀបរៀងឬក៏បញ្ឈប់គោដៅដែលខ្ញុំត្រូវទៅដែរតែខ្ញុំសម្រាប់ចិត្តទៅគឺខ្ញុំទៅហើយចំពោះខ្ញុំវិញខ្ញុំនៅតែឈឺចាប់ខ្លោចផ្សាមកដល់ពេលនេះខ្ញុំដើរនៅលើផ្លូវបន្ទាត់ក្រហមហើយដើម្បីតបស្នងសងគុណលោកហ៊ុនសែនដែលបញ្ជាឃាតករមកគំរាមប្រមាថអាយុជីវិតខ្ញុំខ្ញុំនឹងតបស្នងទៅលោកហ៊ុនសែនវិញបាទគឺគ្រាន់តែដុតរូបលោកហ៊ុនសែនទេហើយបងប្អូនណាចង់ចូលរួមជាមួយខ្ញុំចូលរួមជាមួយខ្ញុំអាចមកផ្ទះខ្ញុំយើងដុតរូបទាំងអស់គ្នាដើម្បីផុសក្នុង Facebook ផ្ញើសារខ្លះៗជូនរដ្ឋាភិបាលលោកហ៊ុនសែនហើយថ្ងៃទី11ស្អែកខាងស្អែកហ្នឹងជួបជាមួយក្រុមជួបជាមួយពួកខ្ញុំក្រុមយុវជនសកម្មអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅកូរ៉េខាងត្បូងនៅទីក្រុងតេគូយើងធ្វើថ្ងៃទី11ថ្ងៃអាទិត្យហ្នឹងស្អែកខាងស្អែកហ្នឹងថ្ងៃទី11ខែ3ហ្នឹងតែចូលរួមក្នុងទាំងអស់គ្នាញ៉ាំបាយជុំគ្នាទៅចេញលុយរៀងខ្លួនទៅគ្រាន់តែយើងពិភាក្សារឿងសង្គមខ្ញុំអត់មានលុយជួយចេញបងប្អូនទេខ្ញុំឃើញឥឡូវខ្ញុំនិយាយអារឿងកម្មវិធីខ្ញុំបន្តិចបងប្អូនមកច្រើនមែនទែនហើយញ៉ាំមកគ្រប់3 4មុខហើយបងប្អូនខ្លះក៏គាត់ចូលជាមួយនិតិទៅបងប្អូនខ្លះអត់ចូលឡើយលីង
ដល់ពេលចប់កម្មវិធីគាត់ទៅផ្ទះអស់ហើយពួកខ្ញុំជាក្រុមយុវជននេះចេញលុយបានលុយឯណាសងថ្លៃហាងគេបានលុយឯណាចេញថ្លៃបាយគេបើបងប្អូនអត់ជួយគ្នាតិចបងប្អូនច្រឡំថាខ្ញុំមានលុយពីអុកញ៉ាឯកឧត្តមណាមកឲ្យខ្ញុំធ្វើកម្មវិធីអញ្ចឹងអត់ទេខ្ញុំធ្វើក្នុងនាមខ្ញុំជាកូនខ្មែរអើបងប្អូនអត់ជួយគ្នាអត់ជួយគ្នាម្នាក់2 30,000ទៅអាធុងមួយនាទីហ្នឹងដាក់ទៅទៅអស់លីងនៅខ្ញុំរាប់លុយមកខ្វះគេឡើងចិត្ត1លានចេញម្នាក់30 000លុយប្រាក់ខែខ្ញុំអត់ទៅសល់ទេបាទខ្ញុំជួយសង្គមច្រើនដល់ពេលខ្ញុំកន់ខ្លួនឯងវិញគ្មានបងប្អូនណាចង់មើលមុខខ្ញុំទេគេមានដែរគាត់អ្នកជួយអរគុណអើយអ្នកជួយបាទអាអ្នកមិនបានជួយក៏មិនបានជោគមិនបានចៅយកជើងរៀសទឹកខ្ញុំជួយសង្គមតែកម្មវិធីហ្នឹងតិចថាអ្នកខ្លះគេថាកម្មវិធីហ្នឹងធ្វើបានលុយទៅហាងគេហ្នឹងមិនមែនថោកទេចិត1000ដុល្លារហ្នឹងនិយាយបើនិយាយលុយលុយដុល្លារហាងមួយ60 000 70 000 80 000ចុះនៅបាយញ៉ាំជុំគ្នាហាងប្រព័ន្ធណាណៃហ្នឹងគិតមើលប្រមាណ3 4000ដុល្លារហ្នឹងកម្មវិធីមួយអើបើយើងអត់ជួយគ្នាងាប់ខ្ញុំកម្មម្ចាស់កម្មវិធីងាប់ពួកខ្ញុំដល់ថ្នាក់ចងការគេយកលុយបើកម្មវិធីជួយសង្គមយកលុយចងការគេបើនិយាយតាមត្រង់ឯម៉ៅហៅម៉ៅមិនមែនម៉ៅអត់ជួយចេញគ្នាទេបងប្អូនបាទនៅកូរ៉េប៉ប៉ុណ្ណានេះប្រាក់ខែពាន់ពាន់ដែរគាត់ញ៉ាំបាយជុំគ្នាម្ដងជួបជាមួយខ្ញុំដែរតើអាបជីកស្រស់ស្អាតបាទហើយ11នេះគឺជួបគ្នាហើយខ្ញុំនិយាយអញ្ចឹងបាទខ្ញុំអត់ចេះទុកទេនិយាយផឹងផឹងបងនិយាយអញ្ចឹងបាទហើយហើយដល់រូបមើលសុំយកបាទសុំសុំទៅអត់ដល់គ្នានឹងដូចនិយាយអត់សូវបានច្រើនដល់សារទៅជំនាញគឺអត់បានគេនេះបាទគឺចាំលើកទូរស័ព្ទបន្ទាប់ពីគេគម្រាមសម្រាប់ទាំងគ្រួសារសម្រាប់សម្បីក្មេងក្នុងរឹងមកដល់ហើយមកនាទីក៏បានគេញ៉ាំឥឡូវចង់ក្អួតវាចង់ខ្ចល់ហើយអត់មួយមកយកទៅហើយអ្នកផ្ទះគាត់បារម្ភក៏ទេមកដូចខ្ជុះចឹងហើយបន្តម្នាក់ផ្ទះហើយអូយអ្នកចិត្តខាងអ្នកនេះអ្នកនោះក្មួយអើយកុំតើអីក្មួយបើក្មួយយំផងស្រីផងបើក្មួយឯងស្រឡាញ់អ្នកផ្ទះក្មួយក្មួយកុំតើអ្នកគាត់បើគាត់ស្លាប់ទៅក្មួយមានពេលឯសារហើយហើយឯងយំតាមទៅដល់ពេលលើកថាអើយស្ដាប់សម្លេងពួកកូនអាណិតពួកគាត់ហ្មងពួកគាត់កំពុងតែរស់នៅដូចមុខកូនគាត់ចឹងខ្លាចផងខ្ញុំរងាញ័រញាក់ក្រោមការដឹកនាំរបស់លហ៊ុនសែនអានេះវាមិនមែនជាសន្តិភាពពិតប្រាកដដែលផ្ដល់ឲ្យយើងទាំងអស់គ្នាទេអានេះគឺជាសន្តិភាពคล้ายๆទេហើយបើថ្ងៃនេះវាប៉ះចំគ្រួសារខ្ញុំត្រូវចាំទុកថាថ្ងៃក្រោយវានឹងប៉ះចំគ្រួសារអ្នកទាំងអស់គ្នាហើយអញ្ចឹងតែយើងត្រូវធ្វើម៉េចដើម្បីកុំឲ្យរឿងទាំងអស់ហ្នឹងកើតឡើងទៀតអញ្ចឹងតើយើងទាំងអស់គ្នាបើឈប់វាធ្វើដល់ថ្ងៃអញ្ចឹងរឿងដែលខ្ញុំទៅដុតលោកលហ៊ុនសែនខ្ញុំអត់បញ្ឈប់ទេគឺខ្ញុំដុតហ្នឹងខ្ញុំនឹងបាទខ្ញុំនឹងបាទខ្ញុំនឹងមានស្អីផ្សេងទៀតដាក់អត់ទាន់ໃຫយទេប៉ុន្តែបើសិនជាតើខ្ញុំអាចបានទៅខ្ញុំនឹងមានរឿងជាច្រើនដែលធ្វើឲ្យលោកហ៊ុនសែនបើគាត់សុំបីតើគាត់កើតជាខ្មោចខ្មែរក៏គាត់អាចខ្លាចជាខ្មោចបើគឺគាត់ធ្លាក់នៅរក់បានហើយខ្ញុំនឹងដាក់ប្រសាគាត់ជាតិក្រោយក្រោយមិនឲ្យគាត់ចាប់ជាតិជាខ្មែរទេសុំបីជាឆ្កែក៏មិនឲ្យកើតដែរបាទសុំបីតើជាអាចម្ដុំក៏មិនឲ្យកើតជាខ្មែរអាចលើអាចលើដីខ្មែរដែរបាទឲ្យគាត់ចោះនៅរក់រហូតកុំឲ្យចាប់ជាតិមកបើខ្ញុំវិញរស់បានយូរទេយ៉ាងតំណាលសាច់រឿងហ្នឹងរស់បានយូរទេបាទវីសាហ្នឹងក៏ចិត្តដាច់ឥឡូវកំពុងតែកំពុងតែចង់រត់ភៀសខ្លួនទៅប្រទេសទី3ព្រោះតែគាត់ថាអត់ឃើញបងប្អូនយើងជួយអីផងខ្ជិលញ៉ៃទៅមក
និយាយទៅគាត់នាំថាខ្ញុំនិយាយអដាលអដាលឥឡូវខ្ញុំមកអូត្រូវការលុយចិត្តទូយើងបានទេដើម្បីធ្វើវីសាជនជាខ្លួនច្រើនណាតែអត់មានបងប្អូនណាតន់ជួយខ្ញុំបានជាដុំជាកភួនទេបានត្រឹមជួយជាថវិកាបន្តិចទួច100 200 100 200អញ្ចឹងទៅខ្ញុំយកទុកនឹងឯងប៉ុន្តែអត់ត្រូវគ្រប់ចំនួនខ្ញុំណែត្រូវធ្វើវីសាភៀសខ្លួនទៅប្រទេសទី3ទេអត់មានបងប្អូនខ្មែរឬក៏ឯកឧត្តមអុកញ៉ាណាអាចជួយខ្ញុំឲ្យរួចពីជីវិតអំណាចផ្ដាច់ការហ៊ុនសែនបានទេបងប្អូនយើងមួយចំនួនសង្ឃឹមយកស្តុករៀងខ្លួនធ្វើម៉េចបើគាត់រស់នៅស្រួលហើយតែខ្ញុំក៏ឥឡូវកំពុងត្រូវការដែរត្រូវការថវិកាចាំបាច់ឲ្យខ្ញុំក៏ទល់ទៅមើលខ្ញុំមកខ្ចីគេក៏បានដែរតែ6លានទេបាទ6000ដុល្លារទេហើយខ្ញុំមកខ្ចីគេបាទដើម្បីធ្វើវីសានឹងខ្លួនឯងតែមកទៅបាទឥឡូវចេះខ្ញុំផ្ដោតយោបល់គឺមានទៅអូស្ត្រាលីទេទៅអូស្ត្រាលីមានលុយប្រហែលក្នុងកង3000តាខ្ញុំអត់ចង់និយាយរឿងថវិកាអីទេខ្ញុំកាលណាតែនិយាយទៅកុំអោយបងប្អូនយើងខ្លះគាត់ឈឺក្បាលដែរអារឿងថវិកានឹងនិយាយដែរដែរគាត់ឈឺក្បាលអារឿងលុយហ្នឹងបាទអញ្ចឹងអត់ចង់និយាយអីច្រើនទេបងប្អូនណាក៏ចង់ជួយក៏ជួយទៅបើអត់ជួយក៏មិនបាច់ក្បាលទេបើខ្ញុំធ្វើការត្រាក់ត្រាក់ទៅមិនថាធ្វើការយូរទៅខ្លាចវាផុតពីសារវាអតិដដែលហ្នឹងបាទអតិដដែលបាទអញ្ចឹងអញ្ចឹងទាំងអស់គ្នាអើយបើសិនជានេះជួយសារបន្តផងមានគេជួយគាត់ឲ្យជួយហើយទៅហើយនឹងហើយយើងនឹងដុតរូបហើយមានគេសួរថាដុតរូបលហ៊ុនសែននឹងបានអីសង្ហាជួយបកស្រាយពីមើលបានអីមកវិញដល់ដុតរូបគេនេះគាត់សួរអញ្ចឹងដុតរូបហ៊ុនសែននឹងក៏ជាការតបស្នងតបស្នងសងគុណលោកហ៊ុនសែនដែរដែលលោកឯងដឹកនាំរបៀបយកអំនួតអួតឯងអាងដែលលោកឯងបំផ្លាញចិត្តខ្មែរនឹងបំផ្លាញចិត្តខ្មែរកាត់ដី4ខេតឲ្យយួនហ្នឹងលោកឯងថាសំរាំងស៊ីហ្មងកាត់ដី4ខេតឲ្យយួនអាលីស្រុកខ្មែរមកចម្រៀងប្រទេសអាលីស្រុកខ្មែរមកចម្រៀងប្រទេសឥឡូវដុតរូបលោកហ៊ុនសែនឲ្យដើម្បីដាក់ទំនាយឲ្យលោកឯងអាលីវិញឲ្យរលាយវិនាសសន្តិអាសេសតោបុគ្គលណាដែលបំផ្លាញជាតិខ្មែរឲ្យព្រៃភ្នំរុកអរិយតាព្រៃភ្នំកាច់កកាច់បំបាក់កបុគ្គលដែលបំផ្លាញជាតិខ្មែរលោកឯងរំលាយលោកឯងបំផ្លាញចិត្តខ្មែរនោះនៅវេទនីរត់អ្នកខ្លះរត់តបាយស៊ីគ្មានក្មេងក្មេងតូចតូចដើរសុំទានហ្នឹងអាយុ6 7ឆ្នាំដើរសុំទានលោកឯងដឹកនាំរបៀបខ្វាក់ក្របភ្នែកឬមួយយ៉ាងណាលោកឯងមានអាណិតទេលោកឯងដេកផ្ទះលោកឯងដេកក្រាលលុយចុះយកលុយទៅរងងាប់ឯណាទៀតជួយរៀសខ្លះផងទៅវិថីជួយរៀសទៅវាងាប់មែនបើលោកឯងមានស៊ីឆ្អែតលោកឯងស៊ីតែឯងហ្នឹងឯងចែករៀសមើលខ្ញុំអត់មានអីទេរាល់ថ្ងៃមិនតែមិនដឹងចង់ចង់យកលុយធ្វើអីផងប៉ុន្តែខ្ញុំពេលនេះវាទាល់ទេបាទគេតាមប្រមាថអាយុជីវិតខ្ញុំនេះខ្ញុំចង់ការពារដែរបើខ្ញុំងាប់ទៅវាចំណេញអីចំណេញតែងាប់តែដែរបានតែបងប្អូនធ្វើបុណ្យឲ្យខ្ញុំតិចតួចហ្នឹងយើងដុតចឹងបាទដុតឲ្យអាលីហ៊ុនសែនវិញបាទត្រូវយើងមិនបាច់ខ្លាចគាត់ទេហើយអើយអ្នកមីងគាត់ខមមិនថាកុំទៅអីក្មួយកុំទៅដុតរូបហ៊ុនសែនអីពីព្រោះអីវាតាក់ទងនឹងគ្រួសារបាទមិនមែនយើងមិនស្រឡាញ់គ្រួសារទេបាទស្រឡាញ់ណាស់
ស្រឡាញ់ស្មើនឹងជីវិតអញ្ចឹងបានខំមកស្រុកគេធ្វើការគ្មានថ្ងៃសម្រាប់គ្មានថ្ងៃឈប់ហាប់ខែហាប់ឆ្នាំបើខ្ញុំបើនិយាយទៅគឺខ្ញុំចេញប្រទេស10ឆ្នាំហើយដល់ឥឡូវតាំង4ដល់មកដល់24តាំងពីនៅស្រុកខ្មែរគេដើរធ្វើការអស់ហើយបាទវេទនាមិនគឺដើម្បីគ្រួសារបាទតែមូលហេតុដែលអ្នកបេណាក់ផ្សេងគេគិតគ្រួសារមុនហើយបាទមិនមែនខ្ញុំមិនគិតគ្រួសារទេដោយសារតែខ្ញុំគិតគ្រួសារហ្នឹងឯងបាទខ្ញុំព្យាយាមប្រឆាំងមួយលហូនខ្លាំងតើប្រទេសជាតិខ្ញុំបានសុខទៅគ្រួសារខ្ញុំបានសុខពីព្រោះកងអាយណាមួយគ្រួសារខ្ញុំរងទុកឯងអញ្ចឹងសេចក្តីសុខដែលផ្ដល់ឲ្យនៅលហុកសែនផ្ដល់ឲ្យហ្នឹងគឺជាសេចក្តីសុខខ្លាំងខ្លាយអញ្ចឹងក្នុងនាមខ្ញុំជាកូនខ្មែរខ្ញុំអត់ចង់បានសេចក្តីសុខខ្លាំងខ្លាយដែលកំពុងតែមានទេខ្ញុំចង់បានសន្តិភាពពិតប្រាកដបាទលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលមានសម្រាប់ប្រទេសជាតិយើងអញ្ចឹងទៅថ្ងៃក្រោយទៅខ្ញុំបិទខ្ញុំស្លាប់បាត់ភ្នែកចិត្តអញ្ចឹងថ្ងៃក្រោយទៅអត់មានខ្ញុំក៏គ្រួសារហូរដល់បានសុខចុះឥឡូវបើសិនជាប្រទេសជាតិខ្ញុំមកលេងប្រទេសជាតិខ្ញុំត្រូវយួនកុកកងតើគេទុកឲ្យគ្រួសារខ្ញុំបានសុខឲ្យអត់ទេពីព្រោះឲ្យយួនទៅជុំវិញផ្ទះខ្ញុំវាអត់ទុកឲ្យអញ្ចឹងមុនក្រោយគ្រួសារខ្ញុំត្រូវតែពួកវាកំចាត់ដាល់ហ្នឹងអញ្ចឹងមុនពួកវាកំចាត់គ្រួសារខ្ញុំត្រូវតែកំចាត់ពួកវាមុនអញ្ចឹងជាមូលហេតុដែលខ្ញុំត្រូវទៅចូលរួមបដិកម្មទាំងទៅខ្ញុំអត់ឲ្យពួកវាមកគំរាមខ្ញុំបានទេបាទហើយបើសិនគ្រួសារពេញបិទទៅមានតែអាធ្វើម៉េចមិនមែនស្រឡាញ់និយាយទៅស្រឡាញ់ឯងសុខចិត្តជាប់ឈ្មោះជាកូនអាកាសញ្ញូអត់តែប្រទេសជាបានសុខអញ្ចឹងខ្ញុំចង់ឲ្យតែអស់ហើយក៏គេដូចពួកយើងនេះមានកូនចិនមួយមានកូនចិនមួយក៏មិនផ្ញើលុយឲ្យម៉ែឪឯងទៅនេះកូនចិនអាសរចិនហ្នឹងចិនណាចិនវាមិននៅស្រុកខ្មែរហ្នឹងចិនហ្មងឯងដាក់អសរចិនហ្នឹងឯងមានកូនខ្មែរទេណាចិនឃើញយើងជេរហ៊ុនសែនហ្នឹងវាខឹងណាព្រោះហ៊ុនសែនធ្លាប់កាត់ដីឲ្យចិនវាមានគុណទៅលើហ៊ុនសែនណាចិនវាមានគុណណាថាហ៊ុនសែនហ្នឹងគឺជាម៉ែឪទី2វាដូចពួកអានោះដែរសតៃណាបាទអីចិនមកជេរខ្មែរហើយចិនត្រួតត្រាក្បាលខ្មែរហើយណាចិនចង់មកត្រួតក្បាលខ្មែរទូទាំងប្រទេសហើយដាក់អាណានិគមប្រពៃណីវប្បធម៌ចិនយួនមកគ្រប់ដណ្ដប់ទូទាំងស្រុកខ្មែរបាត់ទៅហើយបាទអសរខ្មែរកលែងប្រើប្រាស់ហើយបងប្អូនអសរខ្មែរកលែងប្រើប្រាស់ពឹងអីទៀតពឹងអីទៀតដាក់តែអសរចិនអសរចិនអសរយួននៅលើអសរខ្មែរបាត់ហើយអឺគេនិយាយថាអើយមើលខ្ញុំអាដាក់ខ្ញុំដឹងថាតើតុយអានោះប្រហែលជាសួរតើតុយនិយាយត្រូវណាស់ខ្ញុំចេះចិនបានដែរខ្ញុំមិនខ្លួនចិនបានខ្លួនខ្ញុំជួយ50ដុល្លារអូយ50ដុល្លារនឹងខ្ញុំបើកមិនទេបាទមកទុកទៅបាទមិនទេអត់ទេសង្ហាត្រូវគាត់ថាអញ្ចឹងហ្នឹងហើយពួកគាត់បើកបានតែ50ដុល្លារអត់ដឹងអរគុណបងអរគុណច្រើនគាត់ថាមិនបាច់ផ្ញើទេបាទទុកទេយកខ្ញុំផ្ញើឲ្យដល់មិនកើតយល់កើតទេអរគុណពុកម៉ែបងប្អូនអត់ទេឲ្យគាត់វេលុយចូលកងយើងបងទៅ50ដុល្លារហ្នឹងអត់ទេវេអត់កើតទេវាអត់កើតទេអរគុណឲ្យបងប្អូនបាទឲ្យខ្ញុំពិបាកបើកណា50ដុល្លារនោះបាទពិបាកបើកអើបើកអត់ចេញនៅកូរ៉េហ្នឹងកាលណាតែខ្ញុំទៅបើកលុយ50ដុល្លារហ្នឹងគេសើចខ្ញុំហើយលុយ100ដុល្លារខ្ញុំអត់ហ៊ានបើកផងទៅ Western Union ឯនោះគឺអត់ទេប៉ុន្តែនៅអរគុណបងប្អូនគាត់និយាយតាមត្រង់បាត់ទេបាទបាទចេញទេបើផ្សាយលុយវុនយោបាទយកលុយវុនយោវិញអត់អីទេបាទកុំនិយាយរឿងលុយអីច្រើនអាចឆាតជាលក្ខណៈបុគ្គលអីទៅបាទកុំឲ្យបងប្អូនយើងចាប់កំហុសយើងថាយើងនឹងរិះគន់អីបើទៀតហើយដារោខាងអាសូរកាយចិត្តងប់ហើយហែងមើលសើចមកវិញតិចមើល
នេះចង់ឲ្យបងប្អូនណាមានសទ្ធាក៏ចង់ចូលក៏ចូលទៅអ្នកមិនជួយក៏ជួយតែខ្ញុំអត់មានថាអីបងប្អូនទេណាបងប្អូនណាមិនពេញចិត្តក៏អត់ទៅបាទគំរាមមួយទៀតឯអ្នកទាំងអស់គ្នានេះអាគំរាមបិញណាឈ្មោះវាដារ៉ូផាន់នៅខាងកោះកុងដែលវាគំរាមថាអសូរកាយចិត្តងាប់ហើយអញ្ចឹងណាបាទគំរាមទៀតឯបាទឥឡូវមើលមុខវាຕົកទៅជើងកាងបាទចិត្តបោះឆ្នោតវាតែងតែគំរាមវាចិត្តបោះឆ្នោតតែមានអ្នកស្លាប់ទៀតឯនោះវាខមមិនទៀតឯងឆាប់ងាប់ណាអាឆាប់ងាប់ណាអាថោកក្បត់ជាតិទាំងពីរមើលអើយសង្ហាក្បត់ជាតិពីពេលណាទើបគេហៅយើងក្បត់ជាតិឯងនេះវាអូយឡើងខ្ញុំលឹងទៅលឹងទៅនេះកាមេរ៉ាវាឈួតវាពាក្យថាក្បត់ជាតិនោះអាណាក៏ញ័យបានណាក៏ញ័យបានសំខាន់មើលទង្វើដែលគេធ្វើផងតើងើដែលខ្ញុំធ្វើរាល់ថ្ងៃក្បត់ជាតិមែនចុះលោកហ៊ុនសែនដែលបំផ្លាញជាតិខ្មែរគៀបសង្កត់រាសនេះកាត់ដីឲ្យជាតិសាសន៍ដតីកាត់កោះត្រល់អីអត់ទាន់ទៀមទាបានមកវិញផងឥឡូវកាត់ដីអាដីយើងនៅស្រស់ស្រស់ហ្នឹងទៅឲ្យយួនទៀតឥឡូវលោកឯងបកស្រាយមកណាលោកឯងបកស្រាយមកឲ្យខ្ញុំស្ដាប់មកចោតខ្ញុំក្បត់ជាតិទៅវិញហើយវីអូហេតទៅបាទអកមិនផ្លុកវាចោលទៅមិនអានខមមិនវាទេសិតតែអាពួកគ្មានបាយកោចហ្នឹងវាជាសង្ការវាយើងអានឲ្យកូនខ្មែរប៉ដឹងទៅថាហ្នឹងហើយខ្ញុំតែឈឺក្បាលវល់មុខជាមួយវាអាក្មេងមិនដឹងទឹះឯនេះខំនិយាយអស់ទឹកមាត់ត້ອງធោឲ្យវាស្ដាប់វាបែរមកខមមិនតែជេរតែឯងចឹងអាពូចបាត់ដីឯងសុំបាត់ដីទៅឯងម៉ែឪឯងនេះទៀតលៀងអាចឲ្យយួនហើយណាអាយួនវាត្រួតក្បាលទាំងម៉ែឪឯងក្បាលម៉ែឪអញក៏វាត្រួតដែរណាអញនិយាយរាល់ថ្ងៃនិយាយឲ្យពួកឯងដឹងអញ្ចឹងឯងចង់នៅម៉េចនៅក្រមការត្រួតតាយួនហ្នឹងមែនខ្មែរកម្ពុជាក្រមគាត់រំពឹងខ្មែរកដាលតែជួយរកយុទ្ធធរឲ្យគាត់បើអាខ្មែរកដាលរត់ទៅអីស៊ីគ្មានមកហ្នឹងបើខ្មែរក្រមរំពឹងអីអើដេកទឹកភ្នែកមកជីវិតទៅដេកទឹកភ្នែកមកជីវិតមិញគាត់អើយខមមិនថា50ដុល្លារគេផ្ញើចលុយវុនទេហ្នឹងហើយទទួលទៅសង្ហាដល់ចឹងទឹកចិត្តគេទេអានេះខ្ញុំគ្រាន់និយាយគេអូធ្វើបងអរគុណច្រើនអរគុណច្រើនអត់មានថាអីទេអត់មានបានបន្ទោសបងប្អូនទេបាទខ្ញុំបន្ទោសតែអ្នកបំផ្លាញជាតិទេបន្ទោសតែអ្នកបំផ្លាញជាតិអ្នកធ្វើបាបរាសខ្មែរទេបាទខ្ញុំមិនបានទៅនិយាយបន្ទោសបងប្អូនរឿងផ្ញើអីឲ្យខ្ញុំទេបាទអារឿងផ្ញើនោះជារឿងផនបងប្អូនទេហើយអារឿងខ្ញុំនេះគឺជារឿងខ្ញុំទេមិនត្រូវឲ្យបងប្អូនជួយផងជារឿងខ្ញុំបុគ្គលខ្ញុំធ្វើខ្លួនឯងខ្ញុំទទួលខ្លួនឯងទៅដូចធម៌ប្រពុតបានសម្ដែងណាខ្ញុំបានសម្ដែងឲ្យថាអ្នកណាធ្វើនៅនោះទទួលកម្មៈប្រែថាអំពើអ្នកណាធ្វើនៅនោះទទួលទៅនោះអានោះវាត្រូវបើខ្ញុំយកលុយបងប្អូនមកគឺបាបខ្ញុំអត់ដែលហ្នឹងអើឲ្យដោយសទ្ធាយោបាទឲ្យសទ្ធាយោបាទមិនដឹងកាលណាបានតបស្នងសងគុណដល់បងប្អូនវិញទេមានតែយើងរងចាំនៅប្រទេសយើងមានសេរីភាពមានមេដឹកនាំល្អទៅពេលនោះពួកយើងមិនឯកោទេពួកយើងលែងវេទនីឈប់មកធ្វើការនៅស្រុកគេគេជេររាល់ថ្ងៃធ្វើការនៅស្រុកយើងបើករោងចក្រផលិតឡានផលិតម៉ូតូផលិតជនហោះផលិតអាកូយន្តអូបាទខ្ញុំក៏ចេះផលិតដែរអាចង់ចង់
មើលគេខ្ញុំបើសិនជាគេផ្លាស់ប្ដូរមេដឹកនាំនឹងខ្ញុំមានកម្រោងធ្វើផ្លូវរភ្លើងក្រោមដីរត់ពីភ្នំពេញទៅបាត់ដំបងប៉ោយប៉ែតឃ្លីដល់ថៃហើយព្រោះខ្ញុំមានជំនាញផងខ្ញុំមានជំនាញធ្វើផ្លូវលើដីធ្វើឲ្យជាប់ជាងហ៊ុនសែនណាបើយើងផ្លាស់ប្ដូររបបនឹងបានហើយកុំទៅដឹកនាំអភិវឌ្ឍប្រទេសតែដីខ្នល់ឲ្យលួយជាងហ៊ុនសែនអភិវឌ្ឍទេអត់កើតទេបាទប្រជាជនជេរម៉ែងាប់បើថាផ្លាស់ប្ដូរវាដឹកនាំហើយផ្លូវចាក់កស៊ូមកស្អាតអលោមប្រលឡានទឹកបាញ់មួយថ្ងៃម្ដងបាញ់ឲ្យវាឲ្យអាកាសធាតុវារៀងតិចអ៊ុនអ៊ុនរស់នៅក្នុងភាពកក់ក្ដៅកុំអាចទៅណាទៅណីបោកតុងងាំងហុយចុកដួលប្រុសមើលមិនឃើញផ្លូវស្រុកខ្ញុំបាទដឹកនាំក្តៅកាហើយអើគុណច្រើនបងប្អូនបាទអរិយបុត្រនិយាយអីបន្តនិយាយចុះបងប្អូនយើងចូលមើលច្រើនយើងអាចចែកចាយព័ត៌មានបានច្រើនតែបងប្អូនខ្លះមើលអត់ឡាយសំបីអាឡាយកសៀហ្នឹងក៏អត់មើលលោកក្រោយបើមើលមិនចុចឡាយចុចស្រាមមិនបាច់មើលទេមែនទេផ្លុកផ្ទុះពួកគាត់ដោយសារតែក្រសួងមហាផ្ទៃគេធ្លាប់ចេញច្បាប់ហើយអាណាសៀវីដេអូនេះច្បាប់សូកាយឆប់គុកអូបាទគ្រាន់តែសៀវ Facebook មិនហ៊ានសៀវផងសង្ឃឹមអីប្រទេសជាតិនឹងរីកចម្រើនអាចផ្លាស់ប្ដូររបបផ្ដាច់ការនឹងបានអត់ទេបាទកម្លាំងកាយកម្លាំងចិត្តមិនហ៊ានក្រោកឈរផងហើយមកអត់ហ៊ានសៀវ Facebook ទៀតទៅដេកចាំដកដង្ហើមតើតតើតអារស់ដូចងាប់ងាប់ដូចរស់ហ្នឹងឯងអើយពួករស់រាល់ថ្ងៃទេដេកចាំយួនបាទបើជួអាចដាក់មាត់រស់រាល់ថ្ងៃរស់ដូចងាប់រស់ទៅអីអារស់គេបិទសិទ្ធសេរីភាពដដែលរស់ងាប់អីអូយួនជេរយើងផាំងន់តន់នឹងឈ្មោះគេអានមិនចេះមិនចេះអានកុំទៅខ្វល់ជាមួយអាពួកហ្នឹងតែរបបហ្នឹងគេតែនឹងវានៅវាថាហ៊ុនសែនហ្នឹងក៏ឪពុកទី2ផងវាដែរយួនអូវាអរគុណហ៊ុនសែនណាតែហ៊ុនសែនហ្នឹងវាធ្លាក់ពីអំណាចទៅអាយួនហ្នឹងក៏វាអត់ហ៊ាននៅស្រុកខ្មែរក៏វាអត់បានចិត្តដូចរាល់ថ្ងៃដែរអូហ៊ុនសែនបើកឲ្យយួនធ្វើអីសពគ្រប់បែបយ៉ាងណាយួនវាបានចិត្តទៅហ៊ុនសែនវាដឹកនាំធួអាលុងខ្សុយដូចឡានទ្រុកខ្ចៅអញ្ចឹងធួអាលុងអត់មានមើលទេចិត្តខាងមើលព្រំដែនដែរខ្វាយខ្វល់រឿងព្រំដែនទេនិយាយតែរឿងធ្វើម៉េចឲ្យតែឈ្នះសំរងស៊ីកម្មសខាហ្នឹងឈ្នះតែប៉ុណ្ណឹងឈ្នះតែអាខ្មែរគ្នាឯងហ្នឹងអាព្រំដែនយួនចហធ្លុងយួនមកធ្វើស្រែនៅដីខ្មែរចហធ្លុងស្ទុងដោតកដាលវាលយ៉ាណាគេបើកក្របភ្នែកមើលថ្ងៃមុនគេដកបកគោដាក់តែក្រោមផ្ទះយាយណាហ្នឹងដោតដកអាបកគោព្រំដែនហ្នឹងដាក់ក្រោមផ្ទះមានអូនណាក្នុងភ្លុកណាអូដាច់ខ្យល់ហើយលោកមេឃុំមេភូមិតាណាអស់ណាហើយដឹកនាំយ៉ាងហ្នឹងបាទតោះយើងគួរតែទៅណាទៀតបើបងប្អូនយើងក៏គุยមើលក៏ចុកចកេះខ្ញុំក៏ចុកចកេះរិទ្ធិបុត្រមានអីបន្ថែមដើម្បីបញ្ចប់កម្មវិធីយើងបាទឥឡូវយើងនិយាយអីទេខ្ញុំនិយាយអញ្ចឹងមិញគឺបរិហាញ់ហើយបាទគិតតកដែលគម្រាមសម្រាប់ក្រុមគ្រួសារខ្ញុំឬក៏ខ្ញុំហ្នឹងបាទអរិទ្ធិអរគ្នាចំណាំមុខទុកហើយបាទតែអញ្ចឹងស្រឡាញ់ណាគ្រួសារមិនស្រឡាញ់ទេស្រឡាញ់ស្មារតីនឹងលើសពីជីវិតខ្លួនឯងទៀតក៏ប៉ុន្តែប្រទេសជាតិក៏លើសពីជីវិតខ្លួនឯងទៀតតាមបណ្ដឹងថាត្រូវម៉េចជាងមានតែរេកទាំងសងខាងដូចយើងរេកអមរេកអញ្ចឹងគឺយើងមិនមែនរេកឲ្យស្មារតីគេទាំងសងខាងបើយើងរេកតែផ្អៀងទៅម្ខាងប្រកាសជាបាក់ហើយត្រូវហើយ
ខ្ញុំក៏ម៉ែឪគំរាមដែរប៉ុន្តែខ្ញុំនៅតែនិយាយម៉ែឪខ្ញុំគំរាមឥឡូវគាត់ដេកឲ្យលក់បក់មិនលហើយទេបងប្អូនខ្ញុំប៉ុន្តែខ្ញុំមិនដឹងធ្វើម៉េចខ្ញុំនៅតែបន្តបើរស់ដូចវេទនាយ៉ាងហ្នឹងហ៊ុនសែនគៀបសង្កត់ខ្ញុំមានជួលឃាតករឲ្យបាញ់សម្លាប់ខ្ញុំទៀតបាទហើយខ្ញុំអត់នេះទេខ្ញុំអត់ដើរថយក្រោយទេខ្ញុំនៅតែដើរទៅមុខបាទហើយខ្ញុំឲ្យព័ត៌មានចោះទៅផ្ទះខ្ញុំឲ្យថ្ងៃមុននោះចោះរួចអស់ហើយបាទព័ត៌មានភ្នំពេញប៉ោះអីក៏គាត់ទៅយកព័ត៌មាននៅក្នុងប្រងនៃ UN ហ្នឹងក៏ចង់ទៅស៊ើបនៅក្នុងដែរហើយមានខាងក្រសួងបញ្ជូនពលករមកកូរ៉េហ្នឹងក៏គេបានជីឡានស្អាតស្អាតលាកពាក់ស្អាតស្អាតពាក់កវ៉ាត់កកវ៉ាត់អីហ្នឹងទៅបញ្ញែងរឹកនៅផ្ទះខ្ញុំហ្នឹងម៉ែខ្ញុំនៅក្នុងទេលោកឯងហើយបើខ្ញុំនៅវិញនោះហើយព្រឺឆ្កែដេញខំបងវាថោកអាពួកហ្នឹងមកចូលផ្ទះវាថោកជង្រាយផ្ទះយើងបាច់អំបិលមកខ្ញុំនៅនោះបាច់អំបិលបចេមកថោកមនុស្សថោកទៀតបានអំណាចធ្វើអីលុយអត់ទេណាអូខេបាទអញ្ចឹងអើយសង្ឃឹមថាកូនខ្មែរទាំងអស់គ្នាបាទផ្ដាំសិនគឺចាស់ការចូលរួមបដកម្មដុតលោកហ៊ុនសែនរបស់ខ្ញុំទៅចូលរួមនៅទីក្រុងឡង់បិចនេះគឺត្រូវជាថ្ងៃ10បាទថ្ងៃសៅរ៍នៅអាមេរិកបាទអញ្ចឹងសូមសំពុកម៉ែបងប្អូនចូលរួមបានច្រើនមិនខ្លាចហ៊ុនសែនទេក៏ខ្លាចអីទៀតហ៊ុនសែនចិត្តងាប់ហ្នឹងមិនខ្លាចទេអញ្ចឹងទៅអ្នកគ្នាហើយបានច្រើនហើយអ្នកនៅខ្មែរអាចចូលរួមតាមដានជាមួយពួកខ្ញុំនៅម៉ោង1បាទពីម៉ោង1ដល់ម៉ោង4បាទអញ្ចឹងទៅត្រូវជាងមួយថ្ងៃបាទម៉ោង1 4ភ្លឺហ្នឹងត្រូវជាងថ្ងៃឡើងចូលថ្ងៃអាទិត្យណាមិនមែនថ្ងៃសៅរ៍ទេបាទម៉ោង1ដល់ម៉ោង4អញ្ចឹងចូលរួមទាំងអស់គ្នាបាទនៅកូរ៉េហ្នឹងម៉ោង3ម៉ោង4ភ្លឺហ្នឹងបើសិនជាអាចតាមដានក៏តាមដានទៅបើអត់ក៏អត់ថាអីដែរបន្តែខ្ញុំនឹងមានវីដេអូជាច្រើនបាទហើយនឹងមានជ្រៀងចម្រៀងបាទជ្រៀងចម្រៀងបទលោកហ៊ុនសែនឥឡូវនេះខ្ញុំផ្ដើមមកឃ្លៀបាទអឡឡដាក់មកចឹងសូមជ្រៀងសូមជ្រៀងមកឃ្លៀសិនអូខេពេលហ៊ុនសែនស្លាប់សូមគុំយកកប់គុំអោយសាក់សពទុកលើដីខ្មែរយកវាទៅដុតឲ្យឆ្ងាយមែនតែនកុំឲ្យហ៊ុនសែនកើតជាខ្មែរទៀតយកវាទៅដុតឲ្យឆ្ងាយមែនតែនកុំឲ្យហ៊ុនសែនកើតជាខ្មែរទៀតបាទបទនឹងខ្ញុំនឹងជ្រៀងនឹងថ្ងៃដុតហ៊ុនសែនហើយបាទបាទរួចហើយមានអធន័យណាបទនេះបើសិនជាពេលហ៊ុនសែនស្លាប់ទៅគេចាក់បទនឹងឲ្យគាត់ទៀតអូបាទគាត់ងាប់ទៅបិទភ្នែកចិត្តហើយអាពួកគាត់អស់ដីកប់ហើយទៅកប់ឯណាបើក៏កាត់ដីខ្មែរឲ្យទៅយួនហ្នឹងមានបោះចោលក្នុងទឹកទន្លេបដែតទៅមនុស្សអញ្ចឹងបាទមនុស្សដែលបំផ្លាញជាតិសាសន៍ខ្លួនឯងគឺត្រូវតែអញ្ចឹងត្រូវតែអញ្ចឹងអូខេបងប្អូនបាទកុំភ្លេចថ្ងៃទី11ខែ3ពី3ថ្ងៃទៀតអេគូបាទជួបជាមួយពួកខ្ញុំស្ដាយណាស់ណាស្ដាយដល់ខ្ញុំហើយទៅទៀតបាទប៉ុន្តែឆ្នាំក្រោយបាទបន្ទាប់ពីខ្ញុំចូលសញ្ជាតិខ្ញុំនឹងទៅចូលរួមបដកម្មនៅកូរ៉េហើយហើយគ្រប់ប្រទេសជប៉ុនក៏ទៅកូរ៉េក៏ទៅអូស្ត្រាលីក៏ទៅបារាំងក៏ទៅឥឡូវចាំខ្ញុំចូលសញ្ជាតិហើយសិនបាទតនីថាខ្ញុំថាខ្ញុំចង់ធ្វើវីសាជនភៀសខ្លួនងាយស្រួលទៅគ្រប់ប្រទេសបាទឆាំងឲ្យពិភពលោកគឺទទួលស្គាល់ធ្វើមិនមែនលេងសើចទេបងធ្វើឲ្យផ្អើលពិភពលោកមិនមែនតែខ្មែរក្រៅស្រុកអត់ធ្វើអីមួយអត់មានប្រសិទ្ធភាពមានប្រសិទ្ធភាព
យើងធ្វើការទូតជាមួយប្រទេសដតីដតីទៅហូឡង់យើងហូឡង់មានការិយាល័យតុលាការ ICC នៅនោះតែខ្ញុំអាចហោះហើរទៅហូឡង់ក៏បានមានរឿងអីហ៊ុនសែនធ្វើអីខុសបន្តិចយើងអាចទៅប្តឹងតុលាការ ICC បាទឲ្យតុលាការ ICC មកអូសកហ៊ុនសែនយកទៅដាក់គុកដាក់ទណ្ឌកម្មដែលហ៊ុនសែនបាញ់សម្លាប់កែមលីឬក៏ចាប់ប្រជាពលរដ្ឋខ្លួនឯងស្លូតត្រង់ដាក់គុកដាក់អីហ្នឹងយើងអាចទៅប្តឹងនៅហូឡង់បាទនៅ ICC នៅនោះបាទ ICC តុលាការគេនៅនោះតាការិយាល័យគេនៅនោះតាតែយើងចង់ធ្វើអញ្ចឹងបាទវាស្រួលដើរធ្វើការធ្វើងារបាទស្រេចលោកស្រេចបើយើងមិនចេះអីស្រេចតាខ្មែរយើងហ្នឹងក៏បានដែរក៏គេដឹងថាយើងចង់និយាយពីអីហើយបាទសម័យនេះបាទបាទនិយាយទៅអត់ទេសម័យនេះពួកគាត់ចេះអង់គ្លេសច្រើនហើយហើយដូចហ្នឹងហើយពួកគាត់សួរថ្ងៃណាបាទគឺនៅធីកូហ្នឹងជួបធីគូអីជួបនេះសង្ហាជាមួយបងប្អូនសង្គ្រោះជាតិយើងហ្នឹងនៅខាងកូរ៉េបាទគឺយើងជួបជុំគ្នាដើម្បីញ៉ាំអាហារសង្គ្រោះជាតិថ្ងៃ11ខែ3យើងហ្នឹងស្អែកខាងស្អែកបាទបាទតាមពិតទៅអើយពួកគាត់អត់ចង់ទៅទេពួកអីថ្ងៃនេះសង្ហាអត់តន់និយាយរឿងកំផ្លែគាត់ស្ដាប់ទេហើយដូចថ្ងៃនេះអញ្ចឹងយើងនិយាយតែរឿងឈឺចាប់អញ្ចឹងខ្ញុំគិតថាសង្ហាគួរតែបាត់ទីមកទៅរឿងកំផ្លែបាទសង្ហានិយាយទៅបើសិនជាសង្ហាគាត់បានវីសាគាត់ត្រូវសើចដែរបាទបើសិនឥឡូវសូមនិយាយថាបើសិនជាសង្ហាគាត់បានមកប្រទេសគេបាទបានមកអាមេរិកបានមកអីមែនបាទគឺខ្ញុំនឹងនាំពីញាក់សង្ហាទៅបាតកម្មក្នុងប្រទេសហ្មងបាទបាទដើររួមគ្នាសាមគ្គីគ្នាទៅបីយើងមិនអាចទៅស្រុកខ្មែរបានទេព្រោះយើងជាមុខសញ្ញាធំមិនគេគេចាប់តែយើង2នាក់នឹងបានឬក៏តុនសែននៅថៃតែ3នាក់នឹងទៀតគឺគេអាចគម្រាមខ្មែរទូទាំងពិភពលោកឲ្យខ្លាចមកអស់ហើយតែ3នាក់នឹងដួលក្នុង Facebook ក្នុង Facebook យើងតែងតែបញ្ចេញមុខបញ្ចេញមាត់រិះគន់អីចឹងទៅបើគេចាប់តែ3នឹង3នាក់នឹងទៅក៏ស្ងាត់ Facebook ពជាពលរដ្ឋកាន់តែអស់សង្ឃឹមក៏លែងខ្វាយលែងខ្វល់ងើបមកងាប់ងើបមកគេចាប់ងើបមកងាប់ងើបមកគេចាប់អញ្ចឹងធ្វើម៉េចនោះអើយគាត់សួរថានៅម្ដុំហាងណាបងនៅម្ដុំណាហាងណាឈ្មោះអីអ្ហ៎មិនបាច់សួរខ្ញុំហាងណាទេមើលខ្ញុំផុសហ្នឹងទៅនៅតេគូថ្ងៃ11ហ្នឹងហាងម្ដុំណានៅតេគូហ្នឹងហាងខ្មែរយើង2 3ហ្នឹងដើរមើលក្បែរក្បែរហ្នឹងទៅរួចឲ្យខ្ញុំប្រកាសដល់ណាទៀតណាឲ្យចាំឆែកមើលក្នុង profile ខ្ញុំទៅបាទខ្ញុំធ្វើការអត់ប្រាក់ខែខ្ញុំអត់ទៅនេះទេបាទមានប្រាក់ខែណាអស់តលុយខ្ញុំហ្នឹងញ៉ែគេមិនទេល្ងងល្ងងណាត្រៀមខ្លួនចូលគុកទៅចុងមិនភ្លេចគុកទេតែគុកឯងភ្លេចចុងអាភ្លឺអរគុណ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 គាត់ទៅតែជំរុញយើងឲ្យទៅសុខកាយជួយបងសង្ហាទៅអាមេរិកបាទខ្ញុំបាទបាទខ្ញុំជួយសង្ហាបានមកអាមេរិកហ្នឹងគឺខ្ញុំជួយបាត់ឲ្យបាទខ្ញុំព្យាយាមទៅតាក់តងនៅពេលនេះគ្មាននរណាជួយនរណាបានទេបងប្អូនបាទនៅពេលនេះគ្មាននរណាជួយនរណាបានទេសូម្បីតែបកសង្គ្រោះជាតិគេរំលាយចោលក៏មិនអាចធ្វើអីគេបានដែរអញ្ចឹងបានដូចខ្ញុំនិយាយអញ្ចឹងថាខ្មែរយើងក្រោកឈរទាំងអស់គ្នាទាមទារសំឡេងឆ្នោតបងប្អូនយកមកវិញទៅឲ្យនរណាគេទៅជួយយើងបានលោកកម្មសខាជួយផងគាត់បានផងលោកសំនឹងស៊ីជួយផងគាត់បានផងមិញមួសុខួរជួយផងគាត់បានផងរត់ខ្ទេចខ្ទីអស់ហើយហ្នឹងបាទហើយមានតែយើងជួយខ្លួនយើងប្រជាពលរដ្ឋគ្នាយើងទេដែលជួយនោះកុំទៅសង្ឃឹមពួកគាត់ពេកយើងមិនស្អប់ខ្ពើមពួកគាត់ទេប៉ុន្តែដោយសារអំណាចយូរហ្នឹងវាខូខើពេកវាបំបែកបំបាក់ខ្មែរយើងឲ្យជីវ៉ានោះជីវ៉ាណាគេជីវ៉ាគាត់ឲ្យខ្ញុំជួយគាត់ហើយគាត់ស្គាល់ឈ្មោះខ្ញុំទៀតគាត់ស្គាល់ឈ្មោះប៉ិតខ្ញុំសុជាទៀតបាទអើយហើយអើយមិញគេនិយាយថាអ្នកគ្រប់គ្រងពួកឯងហ្នឹងទាំងពីរហ្នឹងសិតតែពួកអត់ខួរអីអញ្ចឹងអ្នកគ្រប់គ្រងហ្នឹងសិតអត់ខួរមែន
អេពួកលោកមានខួរអត់ដែរយួនលៀបតបាក់ទឹកដីខ្មែរស្អីកាន់ស្អីហ្នឹងលោកឯងខួនមានខួរមនុស្សមានខួរវាចេះឈឺចាប់ហើយមនុស្សមានខួរវាចេះឈឺចាប់ហើយលោកឯងហ្នឹងទេដែលវាអត់ចេះឈឺចាប់គឺវាអត់ខួរអាខួរក្បាលឲ្យខួរក្បាលខួរក្បាលពោះវែកដបោកហ្នឹងអាហ្នឹងហ៎បាឯងខ្ញុំបាឈឺឆ្អើររឿងជាតិខ្ញុំធ្វើការគ្មានប្រាក់ខែវេទនាខ្លួនឯងមកក៏តើមានប្រាក់ខែទេធ្វើការបម្រើសង្គមស្រាច់ហើយគ្មានណាគេដែរទទួលបងប្អូនណាទទួលស្គាល់ខ្ញុំដែរអត់ទេបើក្រោកឈោចាប់ហើយដាក់គុកបានតែមកចុចឡាយចុចស្រាខ្ញុំបន្តមកឲ្យជិះមិនចាប់យកទៅអីអាឡាយធ្វើការរាល់ថ្ងៃបម្រើសង្គមបានតែមកចុចឡាយចុចស្រាឲ្យខ្ញុំយកមកធ្វើស្អីបាទអត់អលីងប្រាក់ខែក៏អត់គេធ្វើការដូចហ៊ុនសែនធ្វើការគេកាត់ដីកាត់អីខ្មែរលក់បានលុយចាយខ្ញុំបានអីលក់អំបិលនោះដាច់លុយបស៊ីបាយអត់អីស៊ីបាយនោះក៏តែលុយជារត់ភ្លើគ្មានផងយ៉ាងប៉ុណ្ណឹងតែឯងលើជាឯងនេះតែជាឯងសិតអីក្បត់ជាតិនេះយ៉ាងនេះយ៉ាងនេះបាទបាទអឺគាត់ថាហេតុអីក៏មិនប្តឹងទៅតុលាការ ICC បាទអឺអញ្ចឹងខ្ញុំសូមផ្ដាំទៅពុកម៉ែបងប្អូនទាំងអស់គ្នាបាទតុលាការ ICC មិនមែនចេះតែយើងទៅប្តឹងទៅគេទៅទទួលយកយើងទេតោះយើងមានលិខិតមានពាក្យបណ្ដឹងមានភស្តុតាងឲ្យត្រឹមត្រូវប៉ុន្តែដូចខ្ញុំបានជម្រាបអញ្ចឹងយើងទទួលបានដំណឹងល្អតាំងពីខែ1បាទគឺយើងបណ្ដឹងរបស់យើងគឺចូលទៅជាបណ្ដឹងរបស់ top 10បាទបើសិនជាពាក្យខ្មែរគឺកម្ពុជាទាំង10សំដុំក្តីកម្ពុជាទាំង10ដ៏សំខាន់នេះណារបស់ពិភពលោកដែលសំខាន់ហ្នឹងមានប្រទេសខ្មែរមួយដែរបាទពីមុនមកហេតុអីសួរថាហេតុអីក៏តឡាការ ICC មិនជួយយើងមិនមែនគេមិនជួយយើងឯនៅលើពិភពលោកមានរឿងអយុត្តិធម៌មានរឿងរំលោភសិទ្ធិមនុស្សទូទាំងពិភពលោកប៉ុន្តែគេសួរថាតើគេសម្រាប់ចិត្តនឹងរើសយកប្រទេសសំខាន់យកមកដោះស្រាយរៀងរាល់ឆ្នាំបាទក៏ប៉ុន្តែប្រទេសខ្មែរតូចណាសួរថាតើគេអាចមកដោះស្រាយបានទេដោយសារតែខ្មែរយើងមិនទាន់មានសង្គ្រាមអីផងដូចប្រទេសគេមិនទាន់មានការសម្លាប់មនុស្សឲ្យដែលថាឃើញជាផោះតាំងបាត់ប្រកបទៅមានផ្លូវវែងស្រេងនឹងបាទប៉ុន្តែគឺការស្រាប់នៅផ្លូវវែងស្រេងគឺបានបញ្ចូលបពាកបណ្ដឹងទៅកាន់តុលាការ ICC រួចហើយក៏ប៉ុន្តែគេទៅតែសម្រាប់ទទួលយកបណ្ដឹងរបស់ប្រទេសកម្ពុជាយើងចូលជាបណ្ដឹងរបស់បាទពិភពលោកទាំងកម្ពុជារបស់ពិភពលោកទាំង10បាទបណ្ដឹងកម្ពុជាទាំង10របស់ពិភពលោកប៉ុន្តែសួរថាហេតុអីបានគេយកបណ្ដឹងទៅជាបណ្ដឹងទាំង10របស់ពិភពលោកដោយសារតែមានការចូលរួមបាតុកម្មពីខ្មែរទូទាំងប្រទេសអស់ទូទាំងពិភពលោកមាននៅអូស្ត្រាលីមាននៅកាណាដាមាននៅអាល្លឺម៉ង់មាននៅបារាំងមាននៅអាមេរិកប្រទេសផ្សេងៗសំខាន់ហ្នឹងទើបយើងមានការបញ្ចូលប្រទេសយើងទៅជាមានថាយើងកំពុងតែចាក់ចកេះបើពាក្យខ្មែរនិយាយចំគឺយើងចាក់ចកេះបានចាក់ចកេះអន្តរជាតិអូខេហ្នឹងវិវលមួយយើងពីព្រោះនៅពេលយើងចង់ឲ្យប្រទេសគេជួយយើងតើតើយើងនឹងមានសកម្មភាពអញ្ចឹងពិភពលោកគេមើលសកម្មភាពយើងសិនថាតើយើងមានសកម្មភាពអត់ចាយើងចង់ឲ្យយើងជួយគេនេះឲ្យគេមកជួយយើងនេះអញ្ចឹងយើងមានសកម្មភាពមែនគេមើលមកយើងបដកម្មរាល់ខែគ្រប់ប្រទេសទូទាំងពិភពលោកយើងស្រែកថាយើងចង់បានអីដូចខ្ញុំបដកម្មនៅ DC ខ្ញុំនិយាយជាភាសាអង់គ្លេសខ្ញុំនិយាយខ្ញុំស្រែកតាមខ្នល់រហូតជនបរទេសគាត់មើលយើងគាត់ស្ដាប់ឮបាទឲ្យយើងនិយាយមកថាខ្ញុំអត់ចេះសរសេរកសខ្មែរទេបើសង្ហាអីអឺចប់ច្បាស់មកកូរ៉េដែរអត់ទេណាតែគម្រៀនណាប្រវត្តិសាស្ត្រយើងត្រូវដឹងទូទាំងពិភពលោកដឹងទៅប្រទេសនេះមិនទេមនុស្សមិនឆ្នាំ1910ដល់ឆ្នាំ1945កូរ៉េធ្លាប់ក្រមអាណានិគមជប៉ុន1919កូរ៉េធ្លាប់ទាមទារ
រោគយុត្តិធម៌កាលនោះទាមទារអត់បានទេបាទទំបានឥឡូវទេបាទ8889ដែរហ្នឹងបាទបានប្រទេសគេស្អាតឡើងស្រួលរស់នៅបាទស្រួលរស់នៅឥឡូវហើយយើងគួរគិតមើលទៅនេះប្រទេសកូរ៉េទៅបានមក1989តើហ៎ហើយខាងយើងគុកបានចែងឲ្យសង្គ្រាមកូរ៉េបងប្អូនវាស្អីហ្នឹងយើងហ្មងយើងបាយពី1970ស្អីវាមានតែប៉ុណ្្នឹងប្រទេសវានោះបាទប្រវត្តិសាស្ត្រដូចខ្មែរយើង79ដូចគ្នាហ្នឹងបាទយើងបាយពីអពត1979មុនកូរ៉េ10ឆ្នាំទៀតកូរ៉េ1989សួរថាយើងអភិវឌ្ឍប្រទេសជឿនឹងដូចកូរ៉េគឺអត់ទេហេតុអីអត់ទេតែសារតហ៊ុនសែនមានរីចម្រើនទេហ៊ុនសែនរីចម្រើនទៅជួនហ្នឹងឯងបាទរីចម្រើនទៅអស់ដីរីចម្រើនទៅយួនរីចម្រើនទៅខ្មែរជាប់គុករីចម្រើនទៅខ្មែរស្លាប់ហ្នឹងឯងអញ្ចឹងយើងនៅព្យាយាមបាទយើងនៅព្យាយាមបញ្ឈប់ហ៊ុនសែននៅ2018ហើយអញ្ចឹងដូចលោកបណ្ឌិតកាមលីគាត់បាននិយាយសិនមុននឹងគេងាប់គេប្រកាសអស់សិនបាទហ៊ុនសែនអញ្ចឹងមុននឹងហ៊ុនសែនហ៊ុនសែនប្រកាសហ៊ុនសែនខំនេះខំនោះចាប់បាញ់អសង្ហាទៅចាប់គ្រួសារខ្ញុំសម្រាប់គ្រួសារទៅចាប់ពុំដាក់កុកសិនទៅហើយលោកក៏ថាអើអស់ពួកវាទៅអាអញឈ្នះបាទហ៊ុនសែនកំពុងតែគិតខុសហើយអញ្ចឹងដោយសារតែការឡាយរបស់យើងវាយូរដែរហើយពួកគាត់ថាជាច្រេញយើងខុញយើងបាទអញ្ចឹងក៏សូមជម្រាបលាហើយជម្រាបខ្ញុំវិញអញ្ចឹងដែរបងប្អូនអូយឡើងជូចាកេះហើយឡាយនោះឡាយពេកកន្លងឯងទុកស្អែកនិយាយខ្លះទៅអីបាទបងសង្ហាស្អាតស្អាតជំនួសស្អែកខ្ញុំត្រូវឡើងយន្តហោះទៅកន្លងយើងយើងបន្តត្រឹមហ្នឹងទៅចាំថ្ងៃ11ចាំស្អែកទៅចាំនិយាយកំ plain លេងអីទៅហីឲ្យថាស្អែកឥឡូវយើងសូមជម្រាបសិនស្អែកនេះខ្ញុំអត់បាននិយាយទេគឺស្អែកគឺខ្ញុំរៀបបាទរៀបទៅឡើងយន្តហោះហើយយ៉ាងនេះរៀបចំបានហើយស្អែកឡើងយន្តហោះទៅបើយើងពេលខ្ញុំទៅដល់ឡង់ប៊ិចខ្ញុំនឹងថតរូបទីមងឲ្យអ្នកទាំងគ្នាមើលហើយជាមើលខ្ញុំនឹងដុតរូបហ៊ុនសែនខ្ញុំជ្រៀងចម្រៀងពេលហ៊ុនសែនស្លាប់ទៀតបាទបាទឲ្យកក្រៅជូនអ្នកទាំងគ្នាកុំភ្លេចជួយរំសាយបាទអរគុណច្រើនជូនពរសង្ហាសុខសប្បាយជូនពរអរគុណអរគុណច្រើនជំរាបលាអ្នកនាងឲ្យខ្ញុំដល់ពេលអរគុណច្រើនជំរាបលាបងប្អូនដែរហើយកំភ្លេចថ្ងៃ11ជួបគ្នាគូ11ខែឯងអីក៏អត់ទៅបាទឲ្យខ្ញុំនឹងទៅចូលរួមជាមួយក្រុមការងារខ្ញុំច្រើនណាក្រុមការងារខ្ញុំដែលធ្វើការនៅកូរ៉េសិតតែរងការគម្រាមកំហែងដូចគ្នាបាទគម្រាមកំហែងម៉ែឪនៅស្រុកដូចគ្នាបាទសូមអរគុណបាទសូមលោកដៃជំរាបលាបងប្អូនប៉ុន្តែនិយាយទៅដូចបងប្អូនបកកើតតែសាច់ឈាមដូចបកកើតបាក់អីក៏បាក់ទៅបាទចង់លោកហ៊ុនសែនជួលទៅលោកបណ្ឌិតកែមលីទៅបកកើតបាក់ទៀតក៏ប្រជាពលរដ្ឋយើងក៏គ្មានអ្នកគ្រប់គ្រងដែរព្រោះលោកហ៊ុនសែនជាមនុស្សអស់តម្លៃមនុស្សគ្មានន័យប្រជាពលរដ្ឋកាត់ការចោលធ្វើអីរាល់ថ្ងៃស្រាច់តែចិត្តស្រាច់តែនឹកឃើញណាអត់លុយទៅខ្ចីគេចាយទៅអត់លុយសងគេកាត់ដីឲ្យគេវិញអពោពេញទៅដោយចិននិងយួននោះនៅសពគ្រប់បែបយ៉ាងខ្មែរយើងរាប់លានអ្នកបើរឿងទៅធ្វើខ្ញុំគេនឹងមិនមែន2 3អ្នកទេបាទខ្ញុំគេចូលរាប់លានច្រើនជាងគេលើពិភពលោកទៅហើយហើយហ៊ុនសែនអួតក្រែងថាគាត់ដឹកនាំល្អបាទអួតហ៎បាទហើយចាំមើលខ្ញុំដុតរូបហ៊ុនសែនហ្នឹងមកដាក់ថាឆ្នាំ2018គ្មានហ៊ុនសែនទេហើយទោះបីជាលោកឯងបោះឆ្នោតអាមិចក៏ដោយក៏គេអត់ទទួលស្គាល់លោកហ៊ុនសែនជាមេដឹកនាំដែរដោយសារតែអត់មានបកប្រឆាំងទៅចូលរួមគេអត់ទទួលស្គាល់ទេអត់ស្គាល់រដ្ឋអត់ទទួលស្គាល់រដ្ឋាភិបាលទីក្រុងភ្នំពេញដែលដឹកនាំដោយហ៊ុនសែនហ្នឹងគេអត់ទទួលស្គាល់ទេហើយគេអាចនឹងទទួលស្គាល់រដ្ឋាភិបាលក្រៅស្រុកវិញអាចទទួលស្គាល់លោកសំរាំងស៊ីជារដ្ឋាភិបាលបណ្ដោះអាសន្ន
គេអត់ទទួលស្គាល់លោកឯងទេអញ្ចឹងសូមលោកសំរងស៊ីមិនបាច់ចរចាជាមួយបុគ្គលបាតដៃប្រឡាក់ឈាមហ្នឹងទេឲ្យធ្វើឲ្យខ្វាន់ក៏អត់ប្រយោជន៍ដែរបាទពួកវាហ្នឹងកុំចរចាពួកវាកុំចរចាអកុំយកទៅយើងជាមនុស្សស្អាតស្អំអកុំទៅចរចាជាមួយមនុស្សបាតដៃប្រឡាក់ឈាមមនុស្សបច្ចឃាតមនុស្សជាពួកឃាតករណាលោកហ៊ុនសែននេះបាទពោពេញទៅដោយបាទសម្រាប់មនុស្សច្រើនណាឃើញជាវិជាហ្នឹងក្រមការដឹកងំលោកហ៊ុនសែនគេគ្មានចោតណាទេចោតលោកហ៊ុនសែនឯងហើយណាដូចតែមីងពិសិដ្ឋពីលកាឯហ្នឹងគឺអត់មានចោតណាទេគឺលោកហ៊ុនសែនដែរឥឡូវពីឪរហូតដល់កូនឯកូនលោកឯងទៅខំកលៀនគេទៀតឥឡូវលោកឯងគិតអីមកតែកូនហ៊ុនមានល្អមានអាក្រក់ឥឡូវចាប់ដាក់គុកបើច្បាប់លោកឯងវាមានប្រសិទ្ធភាពមែនកុំខ្លាំងបានតែជាមួយពួកខ្ញុំពលករកូរ៉េពលករថៃខ្មែរអាមេរិកអូស្ត្រាលីសិនតែគេដុតរូកទីងម៉ងទៅវាយគេដល់ផ្ទះនិយាយតឡប់តលិនបាយបិនទៅជាបាយបាត់មិនរដ្ឋាភិបាលមេដឹកនាំប្រទេសទាំងមូលនិយាយដូចឆ្កួតចឹងនិយាយដូចឆ្កែឆ្កួតនិយាយដូចឆ្កែឆ្កួតចឹងវល់វល់ម្ដងចេះម្ដងចោះងាកងាកបាញ់ BM 21ឡាវចូលដីខ្មែរប៉លីសទីអត្តហ៊ាន5នាក់ច្លាតតបពេញស្រុកខ្មែរផ្អើលទឹកផ្អើលដីដល់យួនលេងឲ្យចូលសញ្ជាតិម្ដង70ម៉ឺននាក់អាចគួរអីរបៀបអញ្ចឹងអញ្ចឹងតាហ៊ានឡាវចូលដីខ្មែរ5នាក់សោះណាអត់គេចូលមិនចូលធ្វើអីគេចូលមកជួអាចជួអាចនៅព្រំដែនខ្មែរហ្នឹងឯងណាជួសញ្ញាញរឹកដឹករត់ក្រោះផ្អើលស្រុកខ្មែរអូសត្វតែប្រកាសដាក់ទូទាស់សូមប្រជាពលរដ្ឋកុំជ្រុលច្បល់គេខ្ញុំដឹករត់ក្រោះហ្នឹងទៅការពារទឹកដីខ្លាចឡាវយកអូយបាទវាហួសហេតុដល់យួន70ម៉ឺននាក់រស់នៅស្រួលថៃចូលដីខ្មែរសុទ្ធតែលើករត់ក្រោះទៅអាគិតអាបោះឆ្នោតណាឆ្នាំ2000ប្រហែលរាជបុត្រ2013 ហ្នឹងអូដើម្បីតាក់ទាញយកសម្លេងឆ្នោតពីប្រជាពលរដ្ឋលើករត់ក្រោះទៅផ្លោងក្របដាក់ជាមួយថៃម្ដិលមិនដែលហ៊ានបាញ់ផ្លោងក្របដាក់ដីយួនទេហ៊ានដាក់តាមអត់ទេអើយរឿងឆ្លោះមួយថៃអំពីសារប្រាវហេជាការប៉ັດមិនមែនជាការសំដែងទេពីព្រោះអីពេលហ្នឹងខ្មែរយើងបានស្នើភាសាព្រះវិហារជាសម្បត្តិពេលវាជាការពិតទទួលស្គាល់ប៉ុន្តែឥឡូវរឿងឲ្យយួនស្របច្បាប់70ម៉ឺនទទួលស្គាល់ទេដែលលោកឯងកាត់ដីខ្មែរ4ខេត្តរតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងឲ្យទៅយួនហ្នឹងលោកឯងកាត់ឲ្យគេឲ្យចិត្តលោកឯងលោកឯងមានតែយកកំភ្លើងទៅច្បាំងដូចថៃអត់កំណើតធ្វើបានសម្ដែងកញ្ចេះយួនសុតណាឡងពលរដ្ឋរិះគុណដល់ក្តៅលឹកកជាឈឺក្បាលវិលមុខខ្លាំងពេកទៅຕົកសិចគិតថាឌឺដងដាក់ពលរដ្ឋខ្លួនឯងបំផ្លាញឲ្យខ្ទេចប្រោយហ្មងខ្ជិលហ៊ុនសែនគិតចឹងបំផ្លាញឲ្យខ្ទេចហ្មងអីបាទតែជាសំរាំងស៊ីហ្នឹងកាត់ខែត4ឲ្យយួនហូហែបឥឡូវបើកផ្លូវឲ្យហ៊ុនឲ្យសំរាំងស៊ីនោះលោកហ៊ុនសែនឯងបើកផ្លូវឲ្យសំរាំងស៊ីមក
មកមកនិយាយតុកមូលជាមួយគ្នាតើសំរងស៊ីសញ្ញេនឹងកាត់ខេត4នឹងឲ្យយួនមែនឬក៏អីណាកុំយើងបំផ្លាញទៅចោលដាក់គេយើងអ្នកចាប់រលោបកូនគេទៅចោលដាក់សំរងស៊ីហ្មងណាវាចឹងឲ្យវាហួសហេតុបាទអង្គតាខ្មែរក្នុងស្រុកពួកគាត់មិនហ៊ានក្រោកឈរនិយាយអីធ្វើអីស្រាច់តែចិត្តទៅបាទគៀបសង្កត់ខ្មែរទូទាំងប្រទេសហ្នឹងគៀបនោះគៀបឡើងគ្មាននរណាមួយហ៊ានកម្រើកហើយមេឃុំចៅសង្កាត់រំលាយចោលខ្ទេចទៀតអាណាមិនចោះចូលចាប់ដាក់គុកអាណាអត់ចោះចូលរត់ទៅថៃទៅលែងលាហាមកតោកតាដូចតែខ្ញុំដែរអញ្ចឹងបាទវាហួសណាស់ហើយរំលាយគេវាមិនគ្រប់គ្រាន់ឲ្យចាប់គេដាក់គុកទៀតចាប់ដាក់គុកទៀតគេមើលគាត់សម្លាប់គេអខ្លះគេឈឺចាប់ទេពេលសម្លាប់គេបាទក៏តែគេដុតរូបសោះបាទខន់ទៅរូបថតទៅខ្ញុំអាណាដុតអីដុតទៅណែដុតមកលៀនរូបទៀតក៏ខ្ញុំអត់ឈឺក្បាលដែរព្រោះខ្ញុំអត់មានបានធ្វើខុសតែលោកហ៊ុនសែនវិញគ្រាន់តែគេដុតរូបគាត់សោះបាទខឹងដើរសម្លាប់គេដូចខ្ញុំចង់ទៅចូលរួមបាតកម្មអញ្ចឹងឥឡូវនេះគឺទៅហ៊ានសាក់ប្រាំមកគម្រាមហើយហើយគ្រារាំងមកអំទៅបាតកម្មហើយធ្វើឲ្យដូចថាធម្មតាទេយើងមានគ្រួសារមានសមាជិកបងប្អូនពូជបងយើងគឺច្រើនដែរអញ្ចឹងពួកគាត់ចេះតែបារម្ភចេះតែខ្វល់ខ្វាយឥឡូវនេះគាត់ខកមកឲ្យទៅបាតកម្មទេខ្លាចគេធ្វើបាបពួកគាត់អញ្ចឹងណាអញ្ចឹងឥឡូវនេះគឺអត់ថាទៅប្រជាជនបែបណាហ៊ុនសែនប្រទេសមានច្បាប់ណាធ្វើខុសច្បាប់ចាប់ដាក់គុកកម្មសខាធ្វើខុសច្បាប់កាក់តងមួយអាមេរិកចាប់ដាក់គុកឥឡូវប្រទេសលោកឯងមានច្បាប់ឥឡូវអាឃាតករមួយដែលតាមបាញ់សម្លាប់ខ្ញុំដល់កូរ៉េហ្នឹងវាមានឋានៈអីគេដែលវាកាន់កំភ្លើងនៅពលានជនហោះហ្នឹងហើយលោកឯងមិនចាប់វាទៅដាក់គុកដាក់ពន្ធនាគារហ្នឹងឃើញវាឡាយវីដេអូអង្គុយផឹកកាហ្វេនៅភ្នំពេញធ្វើអើងហើយពាក់អញ្ជៀនប៉ុនមេដៃចិញ្ចៀនហ្នឹងអាស៊ីឈ្នួលសម្លាប់មនុស្សណាអាវាទូហ្នឹងស៊ីឈ្នួលឃើញចិញ្ចៀនវាមិនមែនចិញ្ចៀនរស៊ីទៀងត្រង់ទេអាហ្នឹងតណ្ហាសាច់រឿងវាតាំងពីការស្លាប់កែមលីអីហ្នឹងអាវិទូហ្នឹងទាំងអស់តណ្ហាអាវិទូហ្នឹងអាជួបសម្លាប់តណ្ហាហ្នឹងគេកាត់តទេតណ្ហាអាហ្នឹងអាកាតឿហ្នឹងអាហ្នឹងក្នុងលោតតង់តែតបានតែ1ម៉ែត្រ2ទឹកទេអាហ្នឹងឃើញចិញ្ចៀនមិនប៉ុនប៉ុនអាហ្នឹងហើយអាហ្នឹងកូនយួនណាអាវិទូហ្នឹងកុំច្រឡំបងប្អូនអាវិទូហ្នឹងកូនយួននិយាយអត់សូវច្បាស់ទេឯចេះតែជេរទេជេរងងងងងនិយាយអត់មានហេតុផលជេរយំបាញ់បំបាច់អាលាក្បាលអីឃើញយួនសុតអានឹងនិយាយចេញមកយួនឯងណាប្រទេសលោកឯងមានច្បាប់ចាប់អាវិទូនឹងទៅមិនបាច់ទៅចាប់កឹមសខាទេចាប់អាវិទូទៅតែវាកាន់កំភ្លើងនៅពលានជនហោះចងេងចងាងធ្វើឲ្យភ្ញៀវទេសចរខ្លាចរអាមិនដឹងជាសុខទេម៉ាក់ស្អីទេអ្នកដែលមិនគ្រប់គ្រងលោកឯងចេះតែចោតគេចេះចោតគេចោះចាប់ខ្មែរអ្នកស្នេហាជាតិបាញ់សម្លាប់ដាក់គុកដាក់ច្បាប់បងថានឹងឮថាគេវាយឡើងឈួតហ្នឹងឯងចាក់ថ្នាំយ៉ាងទៅណាមែនទេគេវាយក្អួតឈាមមួយថ្ងៃហ្មងខ្មែរយើងវាអត់ចេះជួយគាត់ផងបាទមិនមកតែគេមិនជួយយើងទេគេសង្ងំយកសោកហើយគំថាគណៈបក្សសង្គ្រោះជាតិអាចមានសមត្ថភាពជួយយើងបានអ្នកបាសុខជាតិក៏អាចមានសមត្ថភាពជួយយើងបានទេបើខ្លួនគាត់ក៏ជួយបានដែរហើយ
UN ក៏ជួយបានដែរសូម្បីតែបងសុខានៅដល់ថៃក៏នៅតែលួចពី UN បានគិតមើលសិនអានេះមានបូជាជីវិតបូជាឈាមស្រស់សាច់ស្រស់ឲ្យហ៊ុនសែនទៅបើហ៊ុនសែនកាលណាតែអត់បានស៊ីឈាមស្រស់សាច់ស្រស់ទេมันស្ងប់ក្នុងចិត្តឡើយព្រោះបុគ្គលធ្លាប់សម្លាប់មនុស្សគឺអត់បានសម្លាប់មនុស្សគឺអត់បំពេញអាតណ្ហានឹងបានទេអាភិបក្តៅកាហាយអាភិបខឹងក្រោតអ្នកដតីនឹងនោះតែធ្លាប់បាត់ដៃបលាក់ឈាមហើយនៅតែបន្តបាញ់សម្លាប់មនុស្សដោយសេរីព្រោះអាការបាញ់សម្លាប់មនុស្សរបស់ពួកផ្ដាច់ការគឺដូចលេងល្បែងទេបាទដូចជាល្បែងហ្នឹងបាញ់ងាប់2 3នាក់ធ្វើអឹងហើយចឹងដូចកែមលៃចឹងដូចកែមលៃវិភាកអាស៊ីសេរីថ្ងៃហ្នឹងខាងស្អែកគេបាញ់គាត់ងាប់អូយបាទបាញ់ស្រស់ស្រស់ដាក់ផឹងផឹងប្រយយ៉ាងនេះយ៉ាងនេះឥឡូវខេត4ហ្នឹងឥឡូវសំរៀងស៊ីឯកំសខាតែកាត់ហ្នឹងឥឡូវយកចាប់2នាក់ហ្នឹងដាក់លើតុកនិយាយឲ្យដឹងខុសត្រូវកុំឲ្យលៀបពណ៌បាទណាដឹងហើយចាលោកសំរៀងស៊ីនៅប្រទេសគេចាប់ទៅកាត់ខេត4ឲ្យយួនមិនវាអត់អាចទេបើឲ្យលោកសំរៀងស៊ីនៅប្រទេសគេហើយកុំថាតែលោកសំរៀងស៊ីហ្នឹងកាត់ខេត4ឲ្យយួនតែលោកសំរៀងស៊ីចូលស្រុកខ្មែរនឹងហ៊ុនសែនចាប់ដាក់គុកបាត់ហើយអេខេងគាត់ឲ្យលោកសំរៀងស៊ីទៅកាត់ខេត4ឲ្យយួនវាអត់អាចវាអត់កាត់ទៅកើតទេខេងខេងគាត់កាត់តាមអ៊ីនធឺណិតមកអីកាត់តាមអ៊ីនធឺណិតអីកាត់តាមផែនទីអីគូវងកាត់អីហ្មេចយីលោកហ៊ុនសែនហើយលោកហ៊ុនសែនចុះខួរក្បាលក៏ល្ងងខ្លៅម្លេះតែជាឯងបពួលគាត់បាញ់មួយស្មើពលកោម៉ែអាណាជាយន្តហោះមកធ្វើការដាក់កំភ្លើងទៅបាញ់ជាមួយលោកហ៊ុនសែនឯងហ្នឹងអពេកបញ្ជូនខ្ញុំមកហ្នឹងឯងកងកម្លាំងពួកអស់លោកឯងអត់មានបណិតមានអីទេឯខ្ញុំមានសមត្ថភាពឯណាតែខ្ចីកំភ្លើងករេបាញ់ឆ្កួតចៃមរាយករេណាគេជឿឯងលបសតិជួលក្មេងមកគម្រាមកំហែងខ្ញុំចង់ឲ្យស្ដោះទឹកងាត់ហ្នឹងឆ្កួតចៃមរាយឆ្កួតអើយសម្រាប់ខ្ញុំអត់គិតថាលោកហ៊ុនសែនលោកហ៊ុនសែនអ្នកជាអ្នកប្រជាពួកវាមកហើយពួកវានឹងគឺជាពួកអត្រូពងហើយវាចង់បានបុនស័កចង់ឡើងបុនស័កគិតអញ្ចឹងហ្មងទៅគ្រាន់តែវាដំបងវាហ៊ុនសែនធ្លាប់និយាយដែរថាមានផេក Facebook មួយឥឡូវចាត់ក្រសួងមហាផ្ទៃនឹងឲ្យមកតាមតបមកបានអាប្រមាណអ្នកនឹងវាចេញមុខមកដើម្បីយកមុខយកមាត់ណាដើម្បីយកមុខយកមាត់ឲ្យមេគេមើលឃើញថាគេអស់ចាមបំបាក់អាសង្ហាមួយបំពេញបំបីអាលាក្បាលវាមួយឲ្យហ៊ុនសែនវាស្ងប់ចិត្តទៅវិញគេឲ្យអំណាចមុនសាក់ឃើញមិនជៀនប៉ុណ្ណាណាអញ្ចឹងរកស៊ីស្អីមកស៊ីដោយសារតែអាលើកជើងហ៊ុនសែនហ្នឹងលើកជើងហ៊ុនសែនចូលសឹកតែពួកអានឹងសឹកពួកអាល្ងងខ្លៅដឹកនាំទេអាសង្គមរាល់ថ្ងៃនេះយកពួកពីលយកពួកពីលពួកល្ងងយកទៅដឹកនាំប្រទេសអានេះចេះងាប់អស់ហើយសុំសម្ដេចសុំមន្ត្រីគេបាញ់ស្លាប់បាទកែមលៃឥឡូវមកកែមលៃគ្មានអាណាគេរកយុទ្ធធរកូនខ្មែរណារកយុទ្ធធរជូនគាត់បានទេមកដល់ពេលនេះពួកគាត់ស្លាប់ទៅតាន់បិទភ្នែកចិត្តនៅឡើយទេបាទស្ដាយមែនតើបាទបងប្អូនបាទតើប្រទេសយើងបន្ត
នៅអញ្ចឹងរហូតឬមួយយ៉ាងកណាបើយើងអត់ដូររបបហ៊ុនសែននឹងទេពលរដ្ឋខ្មែរបានតែប៉ុណ្្នឹងរស់នៅមួយកែមួយកែស៊ីមួយកែមួយកែការងារធ្វើសំណង់មួយថ្ងៃ15000អូធ្វើការរោងចក្រប្រាក់ខែថាយ៉ាងច្រើនបាន200ចុះប្រាក់ខែនៅខ្មែរមួយខែ200ឥឡូវផ្ទះទឹកភ្លើងទិញកស៊ីចឹងនៅផ្ញើឲ្យម៉ែនៅស្រុកមកព្រៀបនៅកូរ៉េវិញសំណង់2000 3000 2000 3000 2000 3000កសកម្ម1500 2000 2500 3000 4000ចឹងតាមភេទការងារផ្ទះអីគេអត់មានផ្ទះអីអត់មានជួលខ្លួនឯងប៉ុណ្ណឹងតែកែចេញឲ្យអង្គក៏ទិញឲ្យស៊ីនេះដូចខ្ញុំទទួលមានមើលទទួលម៉ាស៊ីនតកកទូតកកទូបោកកៅអៅអីមកកាផ្លេបន្ទប់ទឹកស្អាតជាងផ្ទះវិឡាហ៊ុនសែនទៀតគេអត់យកលុយទេមានតែកម្លាំងធ្វើការឲ្យគេទៅបាយ3ពេលអូឆ្ងាញ់ណាស់បាយ3ពេលហើយប្រាក់ខែគេសល់ទាំងអស់2000ទៅ2000ហ្នឹង2000ទៅ2000ទាំងអស់យើងផ្ញើទៅណាក៏ផ្ញើទៅផ្ញើឲ្យម៉ែអើយើងក៏ផ្ញើទៅយើងចាយខ្លួនឯងក៏ចាយទៅអូប្រទេសគេក៏រស់ស្រួលម្ល៉េះប្រទេសគេក៏រស់ស្រួលម្ល៉េះហើយចុះលោកហ៊ុនសែនឯងវាដឹកនាំរបៀបក្តៅកាហាយក្តៅកាហាយយ៉ាងនេះមើលលោកឯងស្រឡាញ់រាសខ្លាំងឥឡូវឈប់លៀបពណ៌គេទៅឈប់លៀបពណ៌លោកសំរងស៊ីកាត់ខេត4អាយុនហ្នឹងទៅឥឡូវខ្ញុំសួរលោកឯងវិញអាណាអ្នកកាន់អំណាចលោកឯងកាន់អំណាចអត់ដឹងខ្ចល់អាដែលអញ្ចឹងលោកឯងកាន់រងាប់អីបាត់ខេត4អត់ដឹងផងទៅចោតសំរងស៊ីនៅបរាំងហ្នឹងអីបាត់ខេត4ទៅចោតសំរងស៊ីនៅបរាំងកាត់ឲ្យយួនដឹកនាំរបៀប